ជាយ៉ាង ជាយ៉ាង តទា តទា ហេសេណោ មហេសេណោ ពេលនោះ ពេលនោះ ពួកទេវតាទាំងឡាយ ពួកទេវតាទាំងឡាយ ពួកព្រហ្មទាំងឡាយផង ពួកព្រហ្មទាំងឡាយផង បានមកជួបជុំគ្នាហើយ បានមកជួបជុំគ្នាហើយ ក្នុងពោធិមណ្ឌល ក្នុងពោធិមណ្ឌល ហើយមានចិត្តត្រេកអររីករាយ ហើយមានចិត្តត្រេកអររីករាយ នៅទឹកបុប្ផា ហើយនៅទឹកបុប្ផា ហើយព្រះពរជ័យ ហើយព្រះពរជ័យព្រះមហាឫសី ព្រះអង្គស្វែងរកគុណដ៏ធំ បានព្រះអង្គស្វែងរកគុណដ៏ធំ យ៉ាងនេះថា យ៉ាងនេះថា ព្រះពុទ្ធដ៏មានសិរី ព្រះពុទ្ធដ៏មានសិរី ព្រះអង្គឈ្នះមាសហើយ ព្រះអង្គឈ្នះមាសហើយ វាមានចិត្តបាប មាមានចិត្តបាប ចោះចាញ់ព្រះអង្គហើយ ចោះចាញ់ព្រះអង្គហើយ យោហេ យយោហេ ពុទ្ធសា ពុទ្ធសា សិរីមេតោ សិរីមេតោ យ៉ាង អាយ៉ាង វិរសិចា វិរសិចា បាពមេតោ បាពមេតោ បាជាយោ បរាជាយោ ខោសិយង ខោសិយង មោទិតា បមោទិតា ទិមន្តេ ទិមន្តេ យៈយៈណាសវណ្ណយៈណា សវណ្ណយៈណា យៈយ៉ាង យៈយ៉ាង តទា តទា ហេសេណោ ហេសេណោ ពេលនោះពួកនាគទាំងឡាយផងពួកនាគទាំងឡាយផងពួកក្រុមទាំងឡាយផងក្នុងពោធិមណ្ឌល ពោធិមណ្ឌល ហើយមានចិត្តត្រេកអររីករាយ មានចិត្តត្រេកអររីករាយ ថ្វាយនៅតបុប្ផា នៅបុប្ផា ហើយព្រះពរជ័យ ព្រះពរជ័យ អង្គព្រះមហាឫសី ព្រះមហាឫសី ហើយព្រះអង្គស្វែង រកគុណដ៏ធំ យ៉ាងនេះថា យ៉ាងនេះថា ព្រះពុទ្ធដ៏មានសិរី ព្រះពុទ្ធដ៏មានសិរី ព្រះអង្គឈ្នះមាសហើយ ព្រះអង្គឈ្នះមាសហើយ មានមានចិត្តបាប មាន តោជាយោឧបោសិយងបមោទិតា ទិតា ពោធិមន្ទេ ទិមន្ទេ យៈយ៉ាង យ៉ាង បទា ទា មហេសិណោ សេណោ ពេលនេះពួកយើងខ្ញុំព្រះករុណាទាំងឡាយវាមានចិត្តបាប មានចិត្តបាប ជោគចាញ់ព្រះអង្គហើយ ចាញ់ព្រះអង្គហើយ